សួស្តីបងប្អូនទាំងអស់គ្នាវិលជួបគ្នាសាជាថ្មីបាទថ្ងៃនេះដែរយើងនឹងរៀននៅពាក្យថាបាទជាសន្ទនាប្រយោគខ្លីៗបាទដែលសំដៅទៅលើពាក្យចូលចិត្តបាទចូលចិត្តញ៉ាំអ្វីបាទអញ្ចឹងមេរៀនរបស់យើងថ្ងៃនេះគឺឃើញនៅលើអេក្រង់របស់យើងស្រាប់ហើយទាំងប៉ុន្មានហ្នឹងបាទហើយទីទៀតខ្ញុំនឹងអានឲ្យអ្នកទាំងអស់គ្នាស្ដាប់ហើយអ្នកទាំងអស់គ្នាត្រូវយកចិត្តទុកដាក់ស្ដាប់រៀនយកចិត្តទុកដាក់ស្ដាប់ឲ្យបានច្បាស់បាទហើយរៀនអានតាមឲ្យបានត្រឹមត្រូវបាទហើយជួយ like និង share បាទ subscribe អ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗដែលខ្ញុំបានបង្រៀនដល់អ្នកទាំងអស់គ្នាជារៀងរាល់ថ្ងៃឥឡូវនេះយើងនឹងទៅរៀននៅវីដេអូរបស់យើងបាទទៅរៀននៅមេរៀនរបស់យើងវិញបាទតោះឥឡូវយើងចាប់ផ្ដើមបាទពាក្យសំណួរទី1របស់យើងថ្ងៃនេះគឺនីស៊ីហွမ်ឈឺសិនម៉បាទហើយខ្ញុំនឹងសម្រាយពាក្យឲ្យតាមក្រោយនីស៊ីហွမ်ឈឺសិនម៉អ្នកចូលចិត្តញ៉ាំអ្វីបាទតើអ្នកចូលចិត្តញ៉ាំអ្វីនីស៊ីហွမ်ឈឺសិនម៉តើអ្នកចូលចិត្តញ៉ាំអ្វីបាទនីបាទបកថាអ្នកស៊ីហွမ်បាទមេរៀនរបស់យើងថ្ងៃនេះគឺសំដៅលើស៊ីហွမ်ហ្នឹងហើយបាទពាក្យថាចូលចិត្តឈឺសិនម៉បាទឈឺបកថាហូបឬក៏ញ៉ាំឬក៏ពិសាចិនគេនិយាយតែឈឺមួយម៉ាត់ទេបាទគឺហូបហ្នឹងហើយសិនម៉បកថាអ្វីនីស៊ីហွမ်ឈឺសិនម៉អ្នកចូលចិត្តញ៉ាំអ្វីបាទឥឡូវយើងចូលចិត្តញ៉ាំអីគេយើងថាតាមអ្វីដែលយើងចូលចិត្តញ៉ាំមកប៉ុន្តែយើងត្រូវដឹងការតបទៅវិញនៅសំណួរមួយនេះយ៉ាងម៉េចតោះអញ្ចឹងបើយើងចូលចិត្តអ្វីយើងថាហ្នឹងបាទឥឡូវខ្ញុំឧទាហរណ៍ឲ្យថា我喜欢吃肉我喜欢吃肉ខ្ញុំចូលចិត្តញ៉ាំសាច់បាទខ្ញុំ喜欢ចូលចិត្តឈឺញ៉ាំហូបភាសាហ្នឹងបាទភាសាចិនគឺគេប្រើតែឈឺមួយម៉ាត់ទេបាទអត់មានពាក្យស៊ីអត់មានពាក្យហូបញ៉ាំអីច្រើនដូចយើងទេណាឈឺតែមួយម៉ាត់គត់បាទរោបកប្រែថាសាច់រោសាច់我喜欢吃肉ខ្ញុំចូលចិត្តញ៉ាំសាច់បាទឥឡូវយើងនិយាយចំពោះគេវិញម្ដងបាទពោះគាត់ចូលចិត្តញ៉ាំអីវិញម្ដងយើងថាគាត់ចូលចិត្តញ៉ាំផ្លែឈើបាទ他喜欢吃水果他喜欢吃水果គាត់ចូលចិត្តញ៉ាំផ្លែឈើបាទថាបកថាគាត់喜欢ចូលចិត្តឈឺហូបពិសាញ៉ាំបាទ水果បកថាផ្លែឈើ水果បកថាផ្លែឈើ他喜欢吃水果គាត់ចូលចិត្តញ៉ាំផ្លែឈើបាទគាត់ជាមនុស្សដែរប៉ុន្តែគាត់ចូលចិត្តផ្លែឈើបាទមិនមែនតតែស្វាទេបាទនិយាយលេងទេឥឡូវយើងទៅពាក្យបន្ទាប់ទៀត他喜欢吃菜他喜欢吃菜គាត់ចូលចិត្តញ៉ាំបន្លែ他喜欢吃菜បាទគាត់ចូលចិត្តញ៉ាំបន្លែអញ្ចឹងពាក្យបន្លែគឺយើងដឹងហើយគឺមានតែពាក្យឆៃហ្នឹងហើយបាទឆៃបកថាបន្លែឈឺឆៃញ៉ាំបន្លែ他喜欢吃菜គាត់ចូលចិត្តញ៉ាំបន្លែបាទអញ្ចឹងបើយើងចង់និយាយសំដៅទៅគាត់យើងប្រើពាក្យថាអញ្ចឹងមកបើយើងនិយាយខ្លួនយើងថា我喜欢吃菜យើងដូរពាក្យគាត់ដាក់ពាក្យខ្ញុំវិញអញ្ចឹងមកហើយបើយើងចង់និយាយថាចូលចិត្តញ៉ាំអ្វីបាទយើងដាក់ពាក្យដែលយើងចង់និយាយមកយើងដូរពាក្យបន្លែហ្នឹងចេញទៅដាក់ពាក្យញ៉ាំអីវិញបាទញ៉ាំបាយឬក៏ចូលចិត្តញ៉ាំស្រាអញ្ចឹងមកយើងដាក់ពាក្យលុបពាក្យបន្លែដាក់ពាក្យស្រាវិញអញ្ចឹងទៅបាទគឺយើងមេរៀនរបស់យើងថ្ងៃនេះតែប៉ុណ្ណឹងសំដៅទៅលើពាក្យស៊ីហွမ်បាទខនទីហោឲ្យពី3ពាក្យតែប៉ុណ្ណោះអញ្ចឹងយើងចង់និយាយអីអាស្រ័យទៅលើយើងយល់ពាក្យបានច្រើនបន្តិចទៅយើងនឹងដឹងការប្រើបានច្រើនហើយប៉ុន្តែបើយើងអត់ទាន់ចេះអីសោះយើងមានតែព្យាយាមបាទព្យាយាមទៀតបើយើងចេះពាក្យច្រើនយើងនឹងបែក
កំណត់អាចបង្កើតពាក្យបានច្រើនដែរតែវាអត់ទាន់ចេះសោះមានតែរៀនឲ្យបានច្រើនទើបបានលទ្ធផលច្រើនធ្វើបានច្រើនបន្តទៀតបាទឥឡូវសូមបញ្ចប់វីដេអូរបស់យើងត្រឹមនេះសិនបាទចាំជួបគ្នានៅមេរៀនក្រោយៗទៀតបាទដែលខ្ញុំធ្វើការបង្រៀននៅក្នុង YouTube ជារៀងរាល់ថ្ងៃបាទហើយអ្នកទាំងអស់គ្នាត្រូវខិតខំរៀនបាទខ្ញុំនឹងព្យាយាមបង្រៀនជាច្រើនវីដេអូទៀតដើម្បីឲ្យអ្នកទាំងអស់គ្នាបានរៀនបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកទៀត